បងប្អូនណាខ្លះជ្រុងចាំមើលវីដេអូពីវិធីធ្វើសាប៊ូដុំដុសមុខវីដេអូនេះសម្រាប់បងប្អូនទាំងអស់គ្នាណាបងប្អូនមុនដំបូងគេបងប្អូនត្រូវមានជាមួយនឹងមេសាប៊ូដុំសម្រាប់មេសាប៊ូបងប្អូនទាំងអស់គ្នាអត់ដឹងថាទិញណាអាចសួរខ្ញុំបានណាមេសាប៊ូខ្ញុំដាក់តាពីខាំកន្លះឲ្យបងប្អូនដាក់យកទៅកម្ដៅលើភ្លើងបែបហ្នឹងបងប្អូនបើកភ្លើងថ្នមថ្នមហើយកម្ដៅភ្លើងធ្វើយ៉ាងណាឲ្យស្មើគ្នាកុំឲ្យក្ដៅខ្លាំងពេកកុំឲ្យដងត្រជាក់ម្ដងក្ដៅបន្ទាប់ពីសាប៊ូរលាយហើយបងប្អូនអាចបិទភ្លើងបានហើយបងប្អូនមកបន្ថែមជាមួយនឹងគ្រឿងផ្សំបងប្អូនចង់ដាក់ប្រេងអីក៏បានឬក៏វត្ថុធាតុដើមដូចជាផ្លែឈើអីចឹងអត់ទាំងនេះគិតថាល្អសម្រាប់ស្បែកសម្រាប់ខ្ញុំខ្ញុំដាក់ជាមួយនឹងសេរ៉ូមបណ្ដុះកោសិកាស្បែកមុខខ្ញុំបញ្ជាក់ត្រង់កន្លែងនេះសម្រាប់ប្រេងឬក៏វត្ថុធាតុដើមដែលបងប្អូនត្រូវផ្សំចូលជាមួយនឹងមេសាប៊ូដុំហ្នឹងណាដាក់10%នៃសាប៊ូបានន័យថាមេសាប៊ូដុំ1គីឡូបងប្អូនតោះគ្នាដាក់គ្រឿងផ្សំហ្នឹងមួយខាំសម្រាប់ខ្ញុំផ្ទាល់ដាក់រៀងលើសឲ្យបងប្អូនប៉ុន្តែពេលដាក់លើសអញ្ចឹងក៏បានដែរគ្រាន់តែថាទុកអត់សូវបានយូរហើយសាប៊ូក៏វាអត់សូវរឹងល្អដែរមិញខ្ញុំដាក់ទឹកខ្មុំផ្កាក2ស្លាបព្រាកាហ្វេទៀតទៅបងប្អូនដើម្បីឲ្យពេលដុសទៅជួយស្បែកយើងកាន់តែតឹងរលោងស្អាតហើយបងប្អូនតាគ្នាយកមកចាក់ចូលពុំទុកតែកន្លះម៉ោងឯងវារឹងហើយអត់ប្របាក់ធ្វើអីបន្តិចបងប្អូនចង់យកផ្លែឈើយកមកធ្វើក៏បានដែរឲ្យតែបងប្អូនគិតថាវាល្អសម្រាប់ស្បែកបងប្អូនចង់បែបណាបងប្អូនធ្វើបែបហ្នឹងទៅនិយាយរួមមហាសែនស្រួលធ្វើបងប្អូនសំខាន់អាស្រ័យលើវត្ថុធាតុដើមដែលយើងយកមកលាយជាមួយហ្នឹងវាល្អប៉ុណ្ណាបន្ទាប់ពីកន្លះម៉ោងហើយមកគឺថាស្ងួតល្អមែនតែនបងប្អូនឲ្យដុំសាប៊ូឡើងតំណសម្រាប់សាប៊ូដុំនេះបងប្អូនអាចដុសទាំងមុខដុសបានទាំងខ្លួនបងប្អូនអាចចង់ចេះអាចរៀនធ្វើបានណា មកនេះចង់ជម្រាបជូនបងប្អូនទាំងគ្នាដែលមានបញ្ហាស្នាមស្នាមកែលែងឡើងហ្មងមិនថាស្នាមមុនស្នាមជាំស្នាមអាចរុយសម្រាប់បងគាត់អស់ជំរឿណាអស់ជំរឿចាំប្រើពីរមុខនេះផ្ទុះសាហាវបងប្អូនទាំងគ្នាគ្មានថ្ងៃណាដែលថាមិនចេញអីវ៉ាន់នេះបកកាយខ្លាំងមែនតើមិនថាជាំអាចរុយមិនថាជីវិតស្នាមមុនហ្មងខ្ញុំខ្លួនឯងបងតាគ្នាខ្ញុំពីមុនខ្ញុំមានបញ្ហាស្នាមមានមុនខ្ញុំមានជាំអាចរុយហើយមុខខ្ញុំមានសរសៃក្រហមទៀតប៉ុន្តែឥឡូវគឺរកតែស្នាមធ្វើតាមមួយអត់មានបងប្អូនតានេះកាមេរ៉ាស៊ីន iPhone មួយនេះកាមេរ៉ាស៊ីន iPhone បងប្អូនតានេះអត់មានបាញ់ពូបាញ់អីទេចាគឺថាថតស៊ីនស៊ីនថតនៅកន្លែងអំពូលធម្មតាតែម្ដង សាច់មុខស្អាតណាស់លាបឲ្យបានរាល់ថ្ងៃបងប្អូនទាំងគ្នាគាត់ថាបើសិនជាយកទៅដំបូងលាបមានបញ្ហាលមួកទទួលលង្វាស់មុខឬក៏កម្ៅមុខបងប្អូនទាំងគ្នាកុំភ័យវាជាអាការៈបឺតជាតិពុលជាផលិតផលធម្មជាតិដែលជួយបឺតជាតិពុលព្យាបាលស្នាមលឿនដូចព្យុះហ្មង។